ថ្នាក់ដឹកនាំមន្ទីរហើយរួមជាមួយអាជ្ញាធរថ្នាក់ខេត្តក្រុងចុះមកជួយប្រមូលផលដំណាំដំឡូងជ្វារបស់ប្រជាពលរដ្ឋនៅភូមិទឹកផុសហើយយើងឃើញថាឆ្នាំនេះជាពលរដ្ឋដាំដុះដំឡូងជ្វាបានប្រមាណជា48 49ហិកតាតែក្នុងនោះការងារប្រមូលផលរបស់ពួកគាត់បានជាបដាបដាហើយការប្រមូលផលនោះគេឃើញថាអឺគាត់ទទួលបានការប្រមូលផលអស់ជាង40ហិកតាហើយក្នុងនោះបរិមាណផលដែលយើងទទួលបាននោះប្រហែលជា550តោនហើយនៅសល់ប្រមាណជា4 10ហិកតាទៀតដែលយើងត្រូវប្រមូលផលជាបន្តបន្ទាប់ដោយសាររដូវភ្លៀងនេះមានការលំបាកក្នុងការប្រមូលផលទើបយើងធ្វើអន្តរាគមន៍ចុះជួយប្រមូលផលជាពលរដ្ឋដល់មូលដ្ឋានតែម្ដងហើយថ្ងៃនេះយើងប្រមូលភូមិទឹកផុសហើយថ្ងៃជាបន្តបន្ទាប់ទៀតយើងនឹងប្រមូលផលនៅភូមិដទៃទៀតបាទសូមអរគុណ។ ដំឡូងជ្វាខ្ញុំដាំចំនួន1ហិកតា ផលប្រហែលជា20តោនដំឡូងជ្វានេះប្រមូលផលលក់រាយរាយរាល់ថ្ងៃនេះបាន500គីឡូហើយដែលខ្ញុំកាយលក់រាល់ថ្ងៃក្នុងទីផ្សារក្នុងខេត្តយើងបាន500គីឡូនៅប្រហែលជា10តោនទៀតចាយ៉ាងនៅក្នុងចការនោះប្រហែលជា10តោនទៀតចាជាបឋមខ្ញុំសូមឲ្យប្រជាពលរដ្ឋទាំងអស់យើងជួយគ្រប់គ្រងនៅផលិតផលកសិកម្មខ្មែរយើងជួយទិញជួយយកទៅហូបទាំងអស់គ្នា កទីកសិកម្មខ្មែរយើងអាចធ្វើបានមិនចាំបាច់ទិញពីខេត្តក្រៅនិងប្រទេសក្រៅយកមកហូបទេដឡងស្វាយើងអាចដាំបានគ្រប់គ្នាទាំងអស់តាក់ទងតាមលេខទូរស័ព្ទខ្ញុំ097 67 56 619ទីតាំងនៅភូមិទឹកផុសសង្កាត់បៃលិនធំនាងខ្ញុំម្ចាស់ចំការនៅក្នុងភូមិទឹកផុសខ្ញុំសូមថ្លែងអំណរអគុណដល់លោកជំទាវអភិបាលខេត្តបៃលិននិងលោកឯកឧត្តមអ៊ីឈៀនដែលបានជួយទិញដំឡូងកសិករក្នុងភូមិទឹកផុសនាងខ្ញុំសូមឲ្យលោកជំទាវមាន អាយុយឺនយូរបញ្ញាឆ្លៀសវៃនិងប្រកបមុខរបរឲ្យមានជ័យជំនះទាំងអស់ទៅកន្លែងណាឈ្នះអត់មានតែត្រូវ។